បាទសួស្តីស្វាគមន៍ជាថ្មីម្ដងទៀតមកកាន់ Channel បងភីហើយថ្ងៃនេះដែរយើងនឹងមានវីដេអូមួយនឹងបង្ហាញថារបៀបនៃការសិក្សាស្វែងយល់អំពី YouTube ហើយក្នុង YouTube នេះគឺសិក្សាអំពីរបៀបប្រើប្រាស់នៅក្នុងហ្នឹងទេគឺវាថាតើមុខងាររបស់ YouTube នៅក្នុងនេះមាន function ឬក៏តួនាទីអីខ្លះដែលយើងត្រូវប្រើដែលយើងត្រូវយល់ដឹងបន្ថែមអំពីប្រព័ន្ធបច្ចេកវិទ្យាដែលវានឹងមានការអាប់ដេតទៅមុខទៀតច្រើនអូខេឥឡូវគឺយើងចូលមកក្នុង channel YouTube ឬក៏ចូលនៅក្នុង YouTube របស់យើងតែម្ដងដែលខ្ញុំបង្ហាញគឺសម្រាប់តែ computer ទេហើយអ្នកដែលប្រើតែទូរស័ព្ទខ្ញុំនឹងបង្ហាញវីដេអូពេលក្រោយតែនេះគឺខ្ញុំប្រើសម្រាប់តែ computer ទេអញ្ចឹងយើងមកចូលនៅក្នុង channel YouTube ហើយយើងមកមើលថាតើមុខងារអីខ្លះដែលយើងត្រូវសិក្សាជាមួយវាអូខេនៅពេលដែលយើងបើក channel YouTube មកគឺវានឹងបង្ហាញវីដេអូបែបនេះមកហើយវីដេអូនេះមានអ្នកខ្លះថាមិនក៏ខ្ញុំវីដេអូខ្ញុំខុសពីរបស់ផងអញ្ចឹងលោតចេញមកខុសគ្នាដោយសារតែវីដេអូនេះគឺខ្ញុំធ្លាប់មើលណាវីដេអូដែលយើងធ្លាប់មើលគឺវានឹងបង្ហាញមកលើដំបូងរបស់គេនេះមកបន្ទាត់មួយនេះគឺឡើងមកលើហើយវីដេអូយើងធ្លាប់មើលហើយឬក៏វីដេអូយើងមិនធ្លាប់មើលតែវានឹងsuggestវីដេអូឲ្យយើងមើលហើយកន្លែងនេះអ្នកខ្លះមានអ្នកខ្លះអត់ដោយសារតែបើសិនបើយើងបើក YouTube ហើយយើង sign in channel sign in email ចូលក្នុង channel គឺយើងវានឹងបង្ហាញកន្លែងនេះឲ្យយើងវានឹង recommend អីខ្លះដែលយើងឲ្យចង់ឲ្យយើងមើលតែបើសិនបើយើងអត់បាន sign in ចូលទេឧទាហរណ៍ថាខ្ញុំបានដាក់ចូលនៅក្នុងនេះហើយនៅពេលខ្ញុំចូលនៅក្នុង channel YouTube ហើយខ្ញុំអត់បាន sign in email ចូលទេអញ្ចឹងអារបានៅខាងលើកន្លែង suggest នេះគឺវាអត់បង្ហាញឲ្យទេតែគ្រាន់តែវាចេញពាក្យថា recommend អញ្ចឹងណាអញ្ចឹងយើងមកមើលនេះគឺគ្រាន់តែថាបើសិនបើយើង sign in គឺវាលោតបែបនេះមកអូខេឥឡូវយើងមកមើលនៅខាងឆ្វេងដៃរបស់យើងកន្លែង home បណ្ណាទីជាកន្លែងមួយដែលបង្ហាញយើងថាតើកន្លែងផ្ទាំងដំបងអញ្ចឹងចូលមកគេគឺ home ផ្ទះកន្លែងដំបងរបស់គេកាលណាយើងមើលអីគឺវាលោតកន្លែងហ្នឹងមកឲ្យគឺវាលោតពីផ្ទាំងជួរទី1ទី2ហ្នឹងមកឲ្យយើងមើលកន្លែង trending យើងមកមើលកន្លែងថាតើ trending នេះវាមានសារៈប្រយោជន៍ឬមុខងារសំខាន់អីខ្លះ trending មានន័យថាកន្លែងមួយដែលវីដេអូដែលមានភាពគេហៅថាល្បីល្បាញហើយទើបនឹងអាប់ឡូតថ្មីថ្មីហើយមានគេមើល view ច្រើនគឺ YouTube គឺនឹងវានឹងទាញមកដាក់លើរបស់គេនៅកន្លែង trending ហ្នឹងហើយឧទាហរណ៍ថាវីដេអូនេះគាត់តែអាប់ឡូតបានមួយថ្ងៃឯអ្នក view ដល់ទៅ1លានហើយនេះវីដេអូនេះវា13ម៉ោងបាន 340k មកស្មើនឹង340000 view ណាគាត់តែអាប់ឡូតហើយវីដេអូមួយថ្ងៃនេះតែអាប់ឡូតមួយថ្ងៃដែលមានគេមើលដល់ទៅ1លាន view ដែរអញ្ចឹងយើងមកមើលកន្លែងហ្នឹងហើយយើងមកមើលខាងលើណាបើសិនបើយើងចូល trending ហើយយើងចង់មើលពាក្យថាបទចម្រៀងមួយណាដែលល្បីទៅអាប់ឡូតនេះវីដេអូចម្រៀងមួយនេះគាត់ទៅអាប់ឡូតបានមួយសប្តាហ៍នេះមានអ្នកមើលដល់ទៅ4លានហើយនេះ2សប្តាហ៍វាដល់ទៅ86លានអញ្ចឹងគឺខ្លាំងមែនតើឥឡូវយើងមកមើល gaming អញ្ចឹង gaming បើណាយើងចង់មើលតែ game ទេគឺយើងចុច play ចុចកន្លែង game គឺវានឹងទាញវីដេអូរាល់វីដេអូ game ទាំងអស់គឺវានឹងបង្ហាញនៅកន្លែងនេះហើយវីដេអូទើបនឹងអាប់ឡូតហើយមានគេ view ច្រើនគឺវាលោតនៅកន្លែងនេះហើយយើងមកមើលកន្លែងពាក្យ new ព័ត៌មានន័យថាវីដេអូព័ត៌មានប្រហែលថ្ងៃនេះគឺព័ត៌មាននៅសហរដ្ឋអាមេរិកដែលមានបញ្ហាទៅលើពួកស្បែកខ្មៅគេហៅថាការនិន្នាការឬក៏ការគេហៅថា discrimination គឺការរើសអើងការរើសអើងពួកស្បែកខ្មៅក្នុងហ្នឹងគឺវានឹងបង្ហាញព័ត៌មាននៅកន្លែងហ្នឹងមកឲ្យហើយនៅបន្តនេះយើងអាចចុចមើលតាមហ្នឹងទៅយើងមកមើល subscription បានន័យថាវីដេអូដែលយើងធ្លាប់ចុច subscribe ឬចុចជាវនៅក្នុងហ្នឹងតាមដានវីដេអូរបស់គេគឺវាបង្ហាញពីវីដេអូនេះអញ្ចឹងគឺខ្ញុំអាសាមើលចុចទៅគឺវានឹង load វីដេអូហ្នឹងមកហើយអូខេវាមានថាវីដេអូ subscribe ដែលយើងបាន subscribe ពីណាខ្លះគឺវា load កន្លែងហ្នឹងមកហើយ library បានន័យថាវីដេអូដែលយើងបានមើលណាយើងបានមើលហើយវានឹង load មកកន្លែងនេះមកឲ្យយើងបើយើងមើលច្រើនវាមើលបង្ហាញកន្លែងហ្នឹងមកឲ្យទាំងអស់ហើយយើងអាចចុច see all លើគឺវាមកហើយ history បានន័យថាវីដេអូដែលយើងបាននឹងមើលថ្មីមួយថ្ងៃហ្នឹងខ្ញុំបានមើលវីដេអូខ្លះគឺវានឹងដាក់ list មកខាងឲ្យកន្លែងហ្នឹងមកហើយយើងអាចមើលខាងស្នាមដៃនេះវីដេអូដែលយើងបានមើល history នេះ search history យើងបានមើលមានអីខ្លះយើងអាច search ទៅវានេះឧបមាថាខ្ញុំបានចុច search ស្អីខ្លះនៅក្នុង channel YouTube គឺវានឹងបង្ហាញកន្លែងហ្នឹង
បច្ចៈបន្តិចណាសម្រាប់អ្នកដែលចុច search ហើយគឺវានឹង sell ទុកកន្លែងនេះលើកលុះត្រាលក្ខខណ្ឌនៅពេលដែលយើង sign in email របស់យើងចូលករណីយើងមិនបាន sign ចូលទេកន្លែងពាក្យ history នេះយើងចុចទៅគឺអត់មានទេគឺវាទាមទារឲ្យយើង log in email ចូល void letter គឺជាវីដេអូដែលយើងបានមើលហើយគឺយើងចុចឲ្យវា play ទៅយើងថាខ្ញុំចង់មើលវីដេអូនោះទៀតខ្ញុំចង់ចូលទៅមើលព្រោះខ្លាចវីដេអូខ្លាចយើងបើក template ថ្មីមកគឺវាអត់ឃើញអាហ្នឹងយើងបាក់ search អញ្ចឹងយើងគ្រាន់តែចុច void letter ទៅគឺវានឹងឃើញហើយឧទាហរណ៍ខ្ញុំយកវីដេអូនេះមួយខ្ញុំ play កំពុងតែ play អញ្ចឹងទៅខ្ញុំរវល់ខ្ញុំចង់មើលវីដេអូបន្តទៀតហើយខ្ញុំចង់មើលពេលក្រោយអញ្ចឹងយើង scroll មកក្រោមយើងមើលកន្លែងសញ្ញាបូកនេះចុចកន្លែងហ្នឹងមួយមកវាបង្ហាញពាក្យថា void letter យើងចុច tick លើវាមួយហើយយើងបិទវាខ្វែងចោលហើយយើងមកមើលកន្លែងនេះហើយយើង refresh វាតើវីដេអូវិញវាធ្លាក់ចូលនឹងអត់អូខេនេះគឺវាវីដេអូដែលមាន void letter ថ្មីមិនហ្នឹងដែរអូខេហើយយើងមើលវីដេអូ like វីដេអូបើណាយើងមើលថាតើវីដេអូដែលយើងបានចុច like គេហ្នឹងមានវីដេអូខ្លះហើយខ្ញុំអត់បានចុច like ទេដោយសារ channel ដោយសារតែ email ខ្ញុំទៅនឹងបង្កើតហើយទៅ log in ចូលហើយបើសិនបើយើងចុច like ច្រើនគឺវាបង្ហាញនៅកន្លែងនេះហើយ subscribe វីដេអូដែលយើងបាន subscribe មានប៉ុន្មានគឺវាបង្ហាញ list កន្លែងនេះហើយតែម្ដងអូខេឥឡូវសូមចប់ប៉ុណ្ណឹងយើងមកមើលវីដេអូយើងមកមើលកន្លែង search ម្ដងsearch វាមានច្រើនឧទាហរណ៍ខ្ញុំមកដល់កន្លែង search អូខេខ្ញុំចង់វាយពាក្យថា DIY បានន័យថាជាប្រភេទវីដេអូដែលគេហៅពាក្យពេញរបស់វា do it yourself បានថាធ្វើវាដោយខ្លួនឯងណាអញ្ចឹងគឺវីដេអូដែលបង្កើតដោយខ្លួនឯងច្នៃវាដោយខ្លួនឯងវីដេអូច្រើនក្នុងនេះអញ្ចឹងខ្ញុំគ្រាន់តែវាយពាក្យ DIY ទេប៉ុន្តែវាលោតវីដេអូឡើងមកកំភ្លុះមកហើយយើងត្រូវធ្វើម៉េចទៀតរបស់យើងចង់បានវីដេអូមួយដែលយើងកំណត់យើងចង់បានថ្មីអញ្ចឹងណាឥឡូវយើងមើលកន្លែងហ្នឹងហើយយើងមកមើលកន្លែង filter យើងច្រោះមើលឥឡូវយើងមកមើលកន្លែង upload នៅពេលយើងចង់បានវីដេអូប្រភេទធ្វើវីដេអូខ្លួនឯងឬក៏ DIY ឬក៏ do it yourself យើងមកមើលកន្លែងថា upload ខ្ញុំចង់មើលវីដេអូដែលគេទៅនឹង upload មិញដែរឬក៏ទៅនឹង upload ឲ្យ1ម៉ោងកន្លះម៉ោងមុនអញ្ចឹងខ្ញុំចុចលើវាមួយនេះវីដេអូទៅ upload បាន1ម៉ោងគឺជាវាទាញវីដេអូដែលទៅនឹង upload មកទាំងអស់ហើយវីដេអូនេះទៅ upload បានកន្លះម៉ោងទេអញ្ចឹងណាឥឡូវយើងមក filter មួយទៀតខ្ញុំចង់មើលវីដេអូថ្ងៃហ្នឹងពីណាគេខ្លះទៅ upload នេះវីដេអូថ្ងៃនេះបាន11ម៉ោងហើយគាត់ទៅមក upload ទេហើយមានគេមើលច្រើនដែរឥឡូវខ្ញុំចង់មើលវីដេអូមួយទៀតពាក់ព័ន្ធនឹងសប្តាហ៍នេះមានពីណាគេ upload ខ្លះពាក់ព័ន្ធនឹង DIY អូខេសប្តាហ៍គឺវា load មកប៉ុណ្ណេះមកអញ្ចឹងកន្លែង filter គឺនៅត្រង់ហ្នឹងហើយចង់មើលឆ្នាំនេះឆ្នាំក្រោយមើលមួយឆ្នាំហ្នឹងខែនេះសប្តាហ៍នេះថ្ងៃនេះម៉ោងនេះអញ្ចឹងទៅអូខេឥឡូវយើងមកមើលមួយទៀតឧទាហរណ៍ថាខ្ញុំចង់ DIY ខ្ញុំចង់បានប្រភេទ channel អញ្ចឹងអានេះយើងប្រភេទវីដេអូណាខ្ញុំចង់មើលប្រភេទ channel ដែលនិយាយអំពី DIY ខ្ញុំចុចពាក្យថា channel គឺវាបង្ហាញគ្រប់ channel ទាំងអស់អត់មានបង្ហាញវីដេអូទេយើងអាច scroll មកក្រោមមកវាប្រភេទ channel YouTube ដែលគេបង្កើតពាក់ព័ន្ធនឹង DIY នេះsẽមានពាក្យ DIY ទាំងអស់គឺវាទាញមកទាំងអស់ហើយយើងមើលទៅបើសិនបើយើងចង់មើល channel ពាក់ព័ន្ធ DIY ហើយ playlist movie អី show ផ្សេងៗក៏មានទាំងអស់អត់ទេឥឡូវយើងមកមើលមួយទៀតពាក់ព័ន្ធទៅនឹងវីដេអូដែលខ្ញុំចង់មើល DIY តែមានរយៈពេលតិចជាង4នាទីនេះតិចជាង4នាទីគឺវានឹងបង្ហាញហើយវីដេអូនេះគឺមានរាប់ឆ្នាំមកហើយអូខេណាហើយខ្ញុំចង់មើលវីដេអូមួយទៀតវាធំជាងវាច្រើនជាង20នាទីឡើងអញ្ចឹងខ្ញុំមើលថានេះ24នាទី20នាទីឡើងហ្នឹងគឺវានឹងទាញវីដេអូទាំងអស់ដែលមាននាទីធំជាង20នាទីច្រើនធំជាង20នាទីហើយ feature លក្ខណៈវីដេអូតែវីដេអូជាលក្ខណៈ live កំពុងតែ live ផ្ទាល់ជាលក្ខណៈវីដេអូកម្រិត 4K មកច្បាស់មែនតើណា HD លក្ខណៈវីដេអូមានអក្សរនៅខាងក្រោមរត់ហ្នឹង Creative Commons អូខេឥឡូវខ្ញុំមកបញ្យល់វីដេអូមួយពាក់ព័ន្ធនឹងឧទាហរណ៍យើងមើលពាក្យ live វីដេអូដែលយើងកំពុងតែមើលនេះគឺកំពុងតែ live កំពុងតែមើលគឺកំពុងតែ live គឺវានឹងទាញវីដេអូដែលកំពុងតែ live មកទាំងអស់ងាយស្រួលក្នុងការ research អញ្ចឹងមើលវីដេអូដែលគេហ្នឹងគេ live ពីអីខ្លះចុច live នេះគឺវាទាញមកតែម្ដងហើយខ្ញុំចង់មើលវីដេអូលក្ខណៈកម្រិត 4K ពាក់ព័ន្ធនឹង DIY 4K គឺអត់មានទេណាអត់មានកម្រិត DIY ទេអូខេឥឡូវបើសិនបើវាអត់មាន DIY អត់មាន 4K ទេខ្ញុំចង់មើលលក្ខណៈ HD live ហើយ 4K អញ្ចឹងខ្ញុំបិទអានេះញ៉ាំមួយចាស់ដោយសារវា live ហើយ 4K អត់មានទេអញ្ចឹងខ្ញុំបិទខ្ញុំលុប
ខ្វែងអា line មួយចោលលក្ខណៈ 4K គឺវាមានណាសំទោសមិញឯសារច្រឡំឥឡូវយើងមើលទៅលក្ខណៈវីដេអូគឺកម្រិត 4K ច្បាស់អូខេឥឡូវយើងមើលវីដេអូមួយទៀតកម្រិត HD មើលកម្រិត HD ក៏បាន 4K ក៏បានខ្ញុំយកតែកម្រិត HD នេះអូខេហើយយើងមើលប្រភេទវីដេអូលក្ខណៈកម្រិតជា subtitle បានថាវីដេអូដែលមានអក្សរកាលណាគេនិយាយទៅគឺវាមានអក្សរឧទាហរណ៍ថាខ្ញុំចូល play វីដេអូមួយនេះមួយអូខេនៅពេលដែលគាត់និយាយខ្ញុំបានបិទសំឡេងហើយវីដេអូនេះគឺពេលនិយាយគឺអត់ឃើញមានសំឡេងប៉ុន្តែយើងមើលមានពាក្យនេះ CC គេហៅថា subtitle caption ចុចលើវាមកអូខេកាលណាគេនិយាយទៅគឺមានលោតអក្សរនៅកន្លែងហ្នឹងមួយឥឡូវខ្ញុំចុច play ម្ដងទៀតអូខេពេលបានតែប៉ុណ្្នឹងយើងមើលទៅយើងថាវីដេអូហ្នឹងគឺមានអីខ្លះហើយយើងបញ្យល់ប៉ុណ្្នឹងហើយខ្ញុំត្រឡប់ក្រោយបន្តិចទៀតយើងមកមើលទៀតថាតើវីដេអូ subtitle វាបែបហ្នឹងឥឡូវយើងមកមើលមួយទៀតយើងខ្វែងនឹងចោលហើយខ្ញុំចុច filter មួយទៀតលក្ខណៈវីដេអូ Creative Commons វីដេអូ Creative Commons ជាប្រភេទវីដេអូដែលយើងអាចយកពីវីដេអូពីគេនៅក្នុងនឹងបានហើយយកមកផុសបន្តបានប៉ុន្តែគួរតែដាក់ credit ឲ្យគេ credit មានន័យថាយើងយកប្រភពពីណាដាក់មកឲ្យគេទៅអញ្ចឹងគឺជាប្រភេទវីដេអូមួយដែលយើងអាចយកពីគេមកហើយយកមក upload បន្តទៀតបានដោយមិនមានគេហៅថាដែលមិនខុសច្បាប់ពីច្បាប់ YouTube ទេដោយសារវីដេអូហ្នឹងគឺគេអនុញ្ញាតឲ្យអ្នកទី2ទី3អាចអនុញ្ញាតយកវីដេអូទៅផុសបន្តទៀតបានហើយទាំងភ្លេងទាំងរូបភាពទាំងវីដេអូគឺអាចយកទៅបានហើយយើងគ្រាន់តែឆ្នៃវីដេអូហ្នឹងអាចកែកាត់អីផ្សេងទៀតតាមដែលយើងទៅគឺវាមិនមានជាប់ copyright ទេដោយសារ YouTube គឺអនុញ្ញាតឲ្យយើងប្រើមានប្រហែលទៀត location អីផ្សេងអានេះខ្ញុំសូមមកបញ្យល់ប៉ុណ្ណឹងទេសម្រាប់គ្នាយើងសិក្សាស្រាវជ្រាវបន្ថែមទៀតទៅហើយបើសិនបើយើងឥឡូវយើងបានសិក្សាមួយឧទាហរណ៍ថាខ្ញុំយកប្រភេទមួយនិយាយអំពីgarden គេថា gardening និយាយអំពីសួនច្បារឬក៏ការថែទាំសួនច្បារហើយវីដេអូនេះគឺខ្ញុំចង់បានប្រភេទវីដេអូ upload ពេលណាក៏ខ្វល់ដែរហើយគឺខ្ញុំចង់បានវីដេអូដែលមានកម្រិតតិចជាង4នាទីហើយជាប្រភេទវីដេអូដែលមានអក្សររត់នៅពីក្រោមឬក៏ subtitle គឺអញ្ចឹងគឺខ្ញុំយកបែបហ្នឹងអញ្ចឹងបានន័យថាគឺសិនបើយើងចង់បានប្រភេទវីដេអូដែលយើងមានរយៈពេលតិចជាង4នាទីហើយជាប្រភេទវីដេអូដែលមាន subtitle ហើយយើងអាចចុចទៅប៉ុណ្ណឹងគឺវាត្រឡប់មកឬក៏យើងចង់បានវីដេអូដែលមានតិចជាង4នាទីដែលមាន subtitle ហើយ upload ក្នុងខែនេះទៀតនេះគឺវានឹងបង្ហាញពីវីដេអូហ្នឹងតែម្ដងហើយយើងមើលអូខេអញ្ចឹងខ្ញុំសូមបញ្យល់ប៉ុណ្ណឹងរបៀបការសិក្សា function មុខងារមួយរបស់ YouTube ហើយបើសិនបើអត់យល់ឬក៏មានចម្ងល់អាច comment នៅក្រោមវីដេអូរបស់ខ្ញុំបានអរគុណចំពោះការតាមដានទស្សនាពីរបៀបក្នុងការសិក្សាស្វែងយល់អំពីមុខងាររបស់ YouTube